โอเคសំស្មកុំមកកាន់វីដេអូទី9បាទអឺមេរិនទី2ដដែលតកទងនឹង present simple tense ប៉ុន្តែពីសំមកនេះយើងនិយាយពីប្រយោគស្របបាទគេហៅថាប្រយោគចម្លើយទេបាទ subject book ជាមួយនឹង verb បាទនៅពេលនេះគឺយើងប្រើយើងនិយាយពី subject book នឹង verb ដដែលប្រយោគចម្លើយដដែលប៉ុន្តែជាមួយនឹង verb to be បាទបាទ បាទរូបមន្តគឺបាទហើយគេ subject book ជាមួយនឹង to be បាទ subject book ជាមួយនឹង verb តែ verb គឺ verb to be បាទណាឲ្យនិយាយពី verb to be គឺដូចយើងនិយាយពី adjective ឬកណោហ្នឹងហើយបាទណាបាទតោះឥឡូវយើងមើលឧទាហរណ៍អញ្ចឹងគេបាទ my mother is in the bedroom my mother is in the bedroom ប <cin> <and true> ាទយ <famouslyhei> ើងប្រែមកថាម្ដាយរបស់នែឯងគឺនៅក្នុងសំដងម្ដាយរបស់ខ្ញុំគឺនៅក្នុងបន្ទប់គេងអូខេអូខេអញ្ចឹងពាក្យថា my mother នេះជាសັບ subject បាទយើងដឹងហើយថាលោកគ្រូបានបង្ហាញពីវីដេអូមួយថាតាមតើតើនាម my yo his her នេះគឺជាប្រធានទីបែបវិជ្ជាណៃអីណាអញ្ចឹងយើងប្រើជាមួយនឹង is ហ្នឹងធូប is យើងប្រើជាមួយនឹង is គ្នាអត់អញ្ចឹងចាប់ត្រឹមនេះតោះគឺបាទយើងបូកជាមួយ preposition ហ្នឹងគឺថាហើយមិនអី អញ្ចឹងយើងបន្តទៀតទី2គឺ my name is dara ឃើញទេអញ្ចឹង my name គឺយើងប្រើមួយអ៊ីសឃើញអត់ my name គឺជា subject តែពេល in គឺជា verb to be dara គឺជា noun ឃើញទេ my name is dara អញ្ចឹងដារាឈ្មោះរបស់ខ្ញុំគឺដារាអញ្ចឹងមកទី3 she is my friend នាងគឺជាមិត្តរបស់ខ្ញុំណា ជ <laughs> ាង she ជាសព្ទពីរពីគឺជា verb to be យើងដឹងថា she យើងប្រើជាមួយនឹងអីគេ is ហ្នឹងហើយបាទនេះគឺជាមួយរបស់ខ្ញុំ my book is red ជាសព្ទរបស់ខ្ញុំគឺអីគេពអក្រហមជាងមកទី5 you are a good student you are a good student អឺនេះឯងគឺជាសិស្សល្អម្នាក់ណា you យើងប្រើជាមួយ verb to be គេ are ណា បាទនេះគឺជា adjective នេះអស់គឺរបប to be ដល់ទៅ you ជា subject តោះចាំមើលកាប់អប្រែអូគ្នាបាទនេះយើងស្ដាប់ការអានដល់ទៀតនេះគេ my mother is in the bedroom my name is dara she is my friend my book is red you are a good student បាទយើងបកប្រែតាមនឹងទៅណា អរណានិងគុណសម្បត្តិវីដេអូទៅបងៗជូនចរាយបាយបាយ